បង្កើតក្រុមហ៊ុនអចលនទ្រព្យដោយខ្លួនឯងប្រហាក់ប្រហែលគ្នានឹងការស្រាវជ្រាវមុនដែរលោកសំកុសលស្ថាបនិក Business Cambodia លើកទឹកចិត្តដល់យុវជនខ្មែរគប្បីចេះបង្កើត brand ដោយខ្លួនឯងពលគឺចេញរកស៊ីដោយផ្ទាល់ខ្លួនឯងប្រឡូករកស៊ីលើវិស័យណាដែលខ្លួនពេញចិត្តដើម្បីកសាងបទពិសោធន៍ភាពរឹងមាំដោយខ្លួនឯងជាជាងទិញគេស្រាប់ទាំងអស់គ្នាគួរតែខំកសាងក្រុមហ៊ុនខ្លួនឯងឲ្យរឹងមាំនិងមានភាពល្បីល្បាញឈានដល់ការបង្កើត franchise ផ្ទាល់ខ្លួនសម្រាប់នាំចេញទៅលក់នៅក្រៅប្រទេសវិញម្ដងដើម្បីបង្ហាញឲ្យសកលលោកស្គាល់កម្ពុជាកាន់តែច្រើនថាយើងក៏មានសហគ្រិនពូកែនិងមានសក្តានុពលខ្លាំងផងដែរចម្លើយទៅនឹងសំណួរដែលចោទថាគួរបង្កើតក្រុមហ៊ុនខ្លួនឯងឬទិញសិទ្ធិធុរកិច្ច franchise លោកខនគង្គាអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យ ERA Cambodia បញ្ជាក់ថាហេតុអ្វីយើងត្រូវធ្វើកង់រទេះថ្មីខណៈកង់រទេះនេះគេធ្វើរួចហើយសម្រាប់ ERA មាននៅ33ប្រទេសហើយប្រជាជនលើពិភពលោកដែលប្រើប្រាស់សេវាកម្មអចលននរណាក៏ស្គាល់ brand ក្រុមហ៊ុននេះដែរហើយក៏ទទួលបានការទុកចិត្តខ្លាំងពីសំណាក់អតិថិជន ERA មានប្រព័ន្ធការងារស្រាប់យើងគ្រាន់តែបំពេញយុទ្ធសាស្ត្ររបស់គេតែប៉ុណ្ណោះតែមិនប្រកាសថាគ្រប់ការទិញ franchise សុទ្ធតែជោគជ័យនោះទេចាំបាច់ត្រូវមានអ្នកដឹកនាំឆ្លៀសវៃនិងយុទ្ធសាស្ត្រដ៏ខ្លាំងពូកែទៀតទើបអនុវត្តការងារទៅជោគជ័យយើងក៏ត្រូវយល់ដឹងផងដែរថាមិនមែនគ្រប់ក្រុមហ៊ុនអចលនបើកដំណើរការសុទ្ធតែជោគជ័យព្រោះក្រុមហ៊ុនខ្លះបើកបានអាយុ20ឆ្នាំហើយក៏ដោយតែបើដើរយុទ្ធសាស្ត្រខុសគឺនឹងបរាជ័យហើយព្រោះវាតាក់ទងនឹងយុទ្ធសាស្ត្រព្រមទាំងសមត្ថភាពអ្នកដឹកនាំផ្ទាល់ដើម្បីនាំយកក្រុមហ៊ុនអចលនទ្រព្យលំដាប់អន្តរជាតិចូលមកទីផ្សារកម្ពុជាបានមិនមែនជារឿងងាយស្រួលនោះទេដំណាក់កាលដំបូងលោកបានចំណាយពេលសិក្សាលម្អិតអំពីក្រុមហ៊ុនទើបឈានដល់ការចរចាផ្ទាល់ជាមួយម្ចាស់ក្រុមហ៊ុនដែលចំណាយពេលអស់ជាច្រើនខែមុនគេសម្រេចចិត្តលក់សិទ្ធិធុរកិច្ចឲ្យយើងគេសង្កេតលើសមត្ថភាពអ្នកដឹកនាំទស្សនវិស័យការបដិញ្ញាចិត្តមានយុទ្ធសាស្ត្រនិងបទពិសោធន៍ franchise ច្បាស់ទើបគេទុកចិត្តព្រមលក់ឲ្យសរុបជារួមការទិញសិទ្ធិយើងទទួលបានអត្ថប្រយោជន៍ដោយទទួលបានប្រព័ន្ធការងារការបណ្ដុះបណ្ដាលនិងគេឈ្មោះមានគេស្គាល់ច្រើនហើយត្រូវបែងចែកភាគលាភចំនួនណាមួយដល់ម្ចាស់ក្រុមហ៊ុនអាស្រ័យលើការចរចាកំណត់ក្នុងកិច្ចសន្យាសម្រាប់អ្នកបង្កើតក្រុមហ៊ុនដោយខ្លួនឯងវិញយើងអាចរៀនសូត្រពីបទពិសោធន៍ផ្ទាល់តែម្ដងរាប់ចាប់តាំងពីមុនចាប់ផ្ដើមបង្កើតក្រុមហ៊ុនរហូតដំណើរការចេញរកស៊ីដែលធ្វើឲ្យយើងមានភាពរឹងមាំឯកសារយោងសហគ្រិនអចលនទ្រព្យសូមអរគុណជាអនេកសម្រាប់ការចំណាយពេលវេលាទស្សនាវីដេអូនានារបស់ Sovann សូមជួយ Subscribe Like Share Comment និងបន្តទស្សនាវីដេអូថ្មីៗជាបន្តបន្ទាប់សូមមានសំណាងល្អជានិច្ចសូមអរគុណ